សមុទ្រសំខាន់សមុទ្រព្រះសីហនុព្រះសីសមុទ្រស្រូបខ្យល់បរិសុទ្ធសបាយបំផុតចូលឆ្នាំប្របីនៃមនុស្សម្នាអ៊ូអរពេញទឹកពេញដីអូនកុំគិតយូរអីឡើងមករំនឹងបងThank you.
រួចនាំឈោវីចូលលាក់កន្សែងទៅលេងគេងប្រុងឲ្យទុកចំបាយលេងចាប់កូនខ្លាញ់ប្រឡាញ់កូនមន់មេវាមកទួនជោមកយកមន់ទៅលាក់មុនតោះទៅសង្គ្រាមសមុទ្រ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 សប្បាយបំផុតទាំងលោកយាយហើយនឹងលោកតាសង្គ្រាមសមុទ្រសង្គ្រាមសមុទ្រព្រះសីហនុព្រះសីហនុសង្គ្រាមសមុទ្រសបាយបំផុតជុំជាតិខែមរាតូទួតពោពីទេវតាឆ្នាំថ្មីអោទេវតាឆ្នាំថ្មីសង្គ្រាមសមុទ្រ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 សបាយបំផុតទាំងលោកជ័យហើយនឹងលោកតាសង្គ្រាមសមុទ្រសង្គ្រាមព្រះសីហនុអេសីហនុសង្គ្រាមសមុទ្រណាសបាយបំផុតជួបជុំខែមរាតទូទោពីទេវតាឆ្នាំថ្មីអោទេវតាឆ្នាំថ្មីតោះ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 តោ